ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូននេះបងប្អូនមើលថ្នាំខ្មែរយើងមកមុខទៀតបងប្អូនទាំងអស់គ្នានេះនេះម្នាស់ខ្មែរយើងបងប្អូនអូយអ្នកមានគ្រូក្នុងតម្រងនោមបងប្អូនអស់បារម្ភទៀតបងប្អូនទាំងអស់គ្នានេះយកផ្លែម្នាស់បងប្អូនទាំងអស់គ្នាចិត្តវាឲ្យដាក់ដាំទឹកហូបបងប្អូនមួយថ្ងៃហូប2 ដងបងប្អូននេះផ្លែវានេះម្នាស់អីក៏បានដែរបងប្អូនទាំងអស់គ្នាហូបទៅរុះហើយបងប្អូនគ្រូក្នុងតម្រងនោមបងប្អូនទាំងអស់គ្នាណានេះជាថ្នាំខ្មែរបងប្អូនអូធម្មជាតិពិតហើយនិយាយពីថាព្យាបាលគ្រប់រោគបងប្អូនអរគ្នានេះជួយមានវីតាមីន C បងប្អូនជួយចាញ់ក្មេងរឹងមាំទៀតបងប្អូនអរគ្នាហើយមិនត្រឹមតែប៉ុណ្ណោះទេផ្លែរបស់វាយើងអាចយកទៅស្លហូបបានទៀតយើងធ្វើជាម្ជូរឬម្ជូរលក់បងប្អូនអរគ្នាឬមួយក៏យកទៅស្លម្ជូរយួនម្ជូរអីចឹងបងប្អូននេះផ្លែម្នាស់បងប្អូនអរគ្នានេះហើយងាយស្រួលដាំមែនតើបងប្អូនអរគ្នាស្រួលដាំហើយបានផលលឿនទៀតបងប្អូននេះជាប្រភេទស្លឹករបស់វាបងប្អូនអរគុណច្រើន